បានបងស្នេហ៍ស្រពពេលដែលកំពុងស្រលាញ់គេខ្លាំងនឹងជាខំប្រចាំក៏មិនណាយខូចក្នុងដែលចង់ទៅសុំតងផងបើខ្ញុំរំខានជាយាមគ្រប់យ៉ាងទាំងកន្លែងចង់នៅសុំចិនជ្រឹងរឹងផ្លូវដើររៀងខ្លួនប្រាប់គុំហងបែបណាបើមាននាងសួរហើយនៅវិញយើងបាយគ្នាប្រាប់ថាបងក្បត់ពុំមានឬដល់វេលាស្នេហ៍ត្រូវប្រេងឆាមិនទាន់សុំនឹងភៀមជឿផ្សាធ្វើចិនបែបណាពេលដែលគ្មានអូនក្បែរព្រោះនឹងជារឿងដែលមិនទាន់ត្រៀមខ្លួន